មុនខ្ញុំសារឆ្នាំនេះអសត់ហ្នឹងខ្ញុំឈឺកាហាយបាត់ជើងឈឺឆ្អឹងកាហាយបាត់ជើងស្ពឹកជើងស្ពឹកដៃហ្នឹង3ឆ្នាំហើយ3ឆ្នាំបាទបាទ3ឆ្នាំនៅក្នុងខ្លួនខ្ញុំហ្នឹងវាអត់ទៅអីហ្មងទេបងគ្រាន់តែវាជើងឈឺជើងហ្មងជើងហ្មងកាហាយបាត់ជើងកាហាយខ្មងជើងហ្នឹងហើយក្តៅហ្នឹងបាទហើយខំបានអាហ្នឹងឆ្នាំហ្នឹងលាបអីដើមមានរួចទេបាទកាលហ្នឹងតែខ្ញុំលាបអស់ហ្មងតែមកប្រអប់ហ្នឹងវាអាចវាធូរហ្មងធូរខ្វាក់យកហ្មងអាហ្នឹងពោះនេះវាបាត់វាអត់មានជុកឆ្អល់អីដូចមុនវាឆ្អល់ទិញទូចអីទេដល់ឥឡូវក្បាលពោះក៏វាស្រក់ដែរស្រក់បាទស្រក់អស់ច្រើនណាព្រោះអស់ផែបាទមកផ្ទះជាងចាប់ដើមធូរហ្មងធូរបាត់អាយើងដូចធ្លាក់អីលើខ្មងជើងអញ្ចឹងធ្លាក់ពុបមកឈឺហ្មងក៏ហើយចង់ហោះឥឡូវធ្លាក់អីក៏លែងឈឺដែរអត់មានឈឺទៀតទេបាទកាលពីមុនដីអត់លក់ទេវាក្តៅពេកទៅរួចទៅឈឺអាមកចកជើងផងមានអាស្អីទៅចឹកក៏លពុបហ្មងដូចចង់ដាច់សាច់ពីហ្នឹងបាទចឹកខ្ញាខ្ញាតែបាទចុកប៉ប់ហ្មងដូចអានទួងវាលូនទៅស៊ីសាច់ពុបហ្មងឥឡូវជួយថាអត់វានៅវាមិនថាវានេះវានៅមួយទៅយូរបែប10ថ្ងៃអីចឹងវាមានមួយចឹងបាទបាទដោយសារ10ថ្ងៃយើងកំពុងតែបន្តការបាទឆ្នាំបាទបាទហើយសម្រាប់ថ្ងៃនេះបងជួយជួយមកដល់ទីតាំងផ្ទាល់បាទផ្ដល់បទសម្ភាសជូនក្រុមហ៊ុនតើក្រុមហ៊ុនមានសូកប៉ាន់ឬក៏លោកគ្រូរបស់យើងមានជូនបងឲ្យមកនិយាយមុខកាមេរ៉ានេះឬក៏បងចែកម្លែកដល់សិស្សចិត្តខ្លួនឯងអត់មានអត់មានថាគេសូកប៉ាន់ខ្ញុំហើយហៅខ្ញុំអត់ចែកអត់ទេអានេះខ្ញុំមកដល់ចិត្តខ្លួនឯងហ្មងមកសម្ភាស